សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅ18អាយគីន Dead Marina ស្លៀករ៉ូបពណ៌ខ្មៅជាសម្រស់ស្អាតទាំងរូបនិងមនុស្សរហូតដល់ថ្នាក់ហ្វេនហ្វេនលន់មាត់ថាក្រោយពីផ្ដាច់ចំណងស្នេហ៍ជាប្តីប្រពន្ធជាមួយលោកដួងឆាយរយៈពេល72ឆ្នាំមកអ្នកនាង Dead Marina នៅតែរក្សាខ្លួនឲ្យនៅទំនេរឬហៅថាអ្នកម្ដាយ Single ដដែលដោយមិនទាន់បើកចំហបេះដូងទទួលអ្នកណាម្នាក់ឡើយជុំវិញនឹងរឿងស្នេហានេះអ្នកនាង Dead Marina ក៏តែងតែបញ្ជាក់ចំហរក្សាខ្លួននៅនៅទំនេរទុកពេលវេលារកលុយទុកពេលសម្រាប់កូនកូននិងផ្ដល់សុភមង្គលឲ្យគ្រួសារទាំងមូលការនិយាយបែបនេះទំនងជាអ្នកនាងរៀងចាលហើយមើលទៅបានជាប្រកាសចំហម្ដងហើយម្ដងទៀតរឿងរក្សាខ្លួនឲ្យនៅ single នេះចំពោះរឿងស្នេហានេះបើសិនជាអ្នកនាងបាក់ចិត្តវិញមិនដឹងថាមានប្រុសប្រុសប៉ុន្មានអ្នកដាក់ពាក្យសុំធ្វើជាម្ចាស់បេះដូងនោះឡើយព្រោះថាអត្តចរិតក៏ល្អអាចឆ្លាតថែមទាំងពូកែរកស៊ីជាស្ត្រីរឹងមាំនិងមានទំនួលខុសត្រូវចិញ្ចឹមកូនបានយ៉ាងល្អចំណុចអតិញនេះរបស់អ្នកនាងដេតម៉ាលីណាតែងតែត្រូវបានអ្នកគាំទ្រលើកសរសើរពិសេសរូបសម្រស់ដោយពួកគេតែងតែលើកឡើងថាអ្នកនាងដេតម៉ាលីណាស្អាតដូចក្រមុំអាយុ18ឆ្នាំអញ្ចឹងបើទោះបីជាពេលនេះស្ថិតក្នុងវ័យ30ឆ្នាំនិងមានកូន3នាក់ហើយក៏ដោយនោះជាក់ស្ដែងកាលពីថ្ងៃទី4ខែតុលាឆ្នាំ2022អ្នកនាងបានបង្ហោះរូបថតស្លៀកឈុតពណ៌ខ្មៅយ៉ាងស្រស់ស្អាតអមដោយខបសិនដល់ចាក់ដាត់ថាកូនអ្នកមានធ្វើការយកបទពិសោធន៍កូនអ្នកក្រធ្វើការចិញ្ចឹមក្រពះលុយដែលខ្ញុំរកបានទោះតិចតួចក៏ពិតមែនតែវាជាតម្លៃសម្រាប់ខ្ញុំលុយអាចរកបានតែបេះដូងបរិសុទ្ធនិងដួងចិត្តដែលស្មោះត្រង់រកបានដោយកម្រណាស់ស្រឡាញ់រូបនឹងណាស់ Repost តាមរយៈនេះមានការលើកសរសើរនាងថាមិនត្រឹមតែស្អាតនោះទេថែមទាំងឆ្លាតហើយរឹងមាំទៀតអាចគ្រប់ឈុតបងបងល្អហើយស្អាតទៀត Dress ស៊ីស្អាតខ្លាំងណាស់ស្អាតខ្លាំងណាស់ម៉ាមីអាចទាំងរូបស្អាតទាំងម្ចាស់ម៉ងអាយឡាប់យូស្អាតណាស់ចៃ